បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទជាងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការ mining ថ្មីទៀតហើយបាទដែលការ mining នេះគឺពាក់ព័ន្ធជាមួយនឹងលុយ cryptocurrency មានន័យថាកាក់ដែលទើបតែនឹងចេញថ្មីហើយមានឈ្មោះថា Pi បាទ Pi ហ្នឹងគឺជាកាក់ cryptocurrency ដែលវាទើបតែនឹងចេញថ្មីនេះទេហើយចំពោះ Pi coin ហ្នឹងគឺវាអត់ទាន់មានទីផ្សារនៅលើ cryptocurrency ទៅឡើយទេបាទអញ្ចឹងគឺវាជាកាក់ថ្មីដែលអត់ទាន់ដាក់លក់នៅលើទីផ្សារអញ្ចឹងគឺវាអត់ទាន់មានតម្លៃទេហើយចំពោះកាក់ហ្នឹងទៀតគឺអត់ទាន់មានកាបូបលុយសម្រាប់ដាក់វានៅឡើយទេប៉ុន្តែកាក់នេះគឺគេបើកឲ្យយើងធ្វើការ mining រួចទៅហើយបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ក្នុងការ mining ជាមួយកាក់នេះទុកណាគឺកាក់ហ្នឹងគឺយើង mining វាទុកទៅគឺវាមិនអត់ប្រយោជន៍ទេព្រោះថាទោះជាវាមិនទាន់មានតម្លៃលើទីផ្សារក៏ដោយប៉ុន្តែនៅពេលដែលវាចេញលក់គឺវាអាចមានតម្លៃថ្លៃហើយអញ្ចឹងនៅពេលនោះគឺយើងលែងអាចទិញវាបានទេហើយនៅពេលវាមានតម្លៃថ្លៃបាទចំពោះកាក់មួយនេះគឺខ្ញុំគិតថាវាជាកាក់មួយដែលល្អមែនតើបាទចាំបងប្អូនអាចធ្វើការ mining វាទុកព្រោះថាយើង mining ជាមួយវាយើងអត់អស់ជាលុយអីទេគ្រាន់តែបើកទូរស័ព្ទរបស់យើងចោលយើង mining វាទុកទៅហើយក្នុងមួយថ្ងៃយើងអាច mining វាបានប្រហែលជា4ទៅ5 Pi coin នេះដែរអញ្ចឹងនៅពេលដែលវាដាក់លក់លើទីផ្សារទោះជាវាមានតម្លៃថ្លៃក៏ដោយថោកក៏ដោយក៏បងប្អូនទាំងអស់គ្នាមានផលចំណេញជាមួយវាដែរព្រោះថានៅពេលយើង mining ជាមួយវាគឺយើងអត់អស់លុយអីទេយើងគ្រាន់តែបើកទូរស័ព្ទចោលក៏យើងអាចរកលុយ Pi coin នេះបានដែរបាទចឹងកាក់ Bitcoin នេះខ្ញុំសូមបញ្យល់បងប្អូនថាវាជាលុយ cryptocurrency វាមានលក្ខណៈដូចគ្នាជាមួយនឹង Bitcoin, Litecoin, Dogecoin បាទឬក៏ Ethereum មួយជាដើមចឹងទៅបាទចឹងវាមានលក្ខណៈអញ្ចឹងនៅពេលដែលវាដាក់លក់នៅលើទីផ្សារវាមានតម្លៃអញ្ចឹងយើងត្រូវយកលុយដើម្បីទៅទិញវាប៉ុន្តែកាក់នេះវាដាក់ឲ្យយើងធ្វើការ mining free តែម្ដងរយៈពេលថ្មីនេះព្រោះថាវាអត់ទាន់ដាក់លក់ទេអញ្ចឹងវាឲ្យយើង mining សិនអញ្ចឹងបងប្អូនអាច mining បានក្នុងមួយថ្ងៃដូចជា5 coin ទៅ6 coin ដែរអញ្ចឹងបងប្អូនអាច mining វាទុកទៅនៅពេលដែលវាមានតម្លៃលើទីផ្សារយើងអាចលក់វាបានហើយព្រោះទោះជាវាមានតម្លៃថ្លៃឲ្យថោកក៏ដោយហើយឥឡូវហ្នឹងយើងអត់ទាន់មានកាបូបលុយសម្រាប់ដាក់វាទេហើយនៅពេលយើង mining បានគឺយើងអាចដូរវាទៅជាលុយដុល្លារបានដែរអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ក្នុងការ mining លុយកាក់ Pi coin នេះទុកបងប្អូនអាចធ្វើការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ទៅនោះបងប្អូននឹងដឹងពីរបៀបនៃការ mining លុយទុកហើយប៉ុន្តែបងប្អូនទាំងអស់គ្នាដែលគិតថាលុយហ្នឹងវាអត់ប្រយោជន៍ទេកាក់ហ្នឹងវាអត់ប្រយោជន៍ទេអញ្ចឹងបងប្អូនអាចរំលងវីដេអូនេះក៏បានដែរបាទលើកកុំឲ្យខាតពេលយូរគឺខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពីរបៀបនៃការតើធ្វើយ៉ាងណាដើម្បីយើងអាចធ្វើការ mining លុយ Pi coin ឬកាក់ Pi coin នេះទុកសិនបាទអញ្ចឹងយើងចូលទៅមើលពីរបៀបនៃការ mining លុយ Pi coin នេះទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍នៅក្នុងការ mining កាក់ Pi coin នេះហើយបងប្អូនទាំងអស់គ្នាគឺត្រូវធ្វើការចុះឈ្មោះជាមួយនឹង app Pi coin ឬក៏បង្កើតគណនី Pi coin ជាមុនសិនបាទអញ្ចឹងបើទោះជាវាអត់ទាន់មានកាបូបលុយបាទកាបូបលុយ cryptocurrency សម្រាប់ដាក់វាដូចជា Binance, Payeer ឬក៏កាបូបលុយផ្សេងៗជាដើមប៉ុន្តែក៏វាមានកាបូបលុយផ្ទាល់ខ្លួនដែរសម្រាប់ដាក់កាក់ Pi coin នេះបាទនេះគឺជា app មួយគឺជា app Pi coin តែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវធ្វើការចុះឈ្មោះជាមួយនឹង app នេះជាមុនសិនហើយដើម្បីចុះឈ្មោះជាមួយ app នេះបានគឺបងប្អូនទាំងអស់គ្នាអាចធ្វើតាមលំដាប់លំដោយខ្ញុំបានបង្ហាញដូចតទៅបាទអញ្ចឹងបងប្អូនសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទអញ្ចឹងបងប្អូនអាចចុចលើសញ្ញាព្រួយនេះមកបន្តបន្តិចក៏វានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចឹងជំហានបន្ទាប់បងប្អូនគ្រាន់តែចុចកន្លែងខាងក្រោមនេះមកដែលខ្ញុំដាក់ថាចុចនៅលើ link ដើម្បីធ្វើការចុះឈ្មោះជាមួយនឹងកាបូបលុយ Pi coin បាទអញ្ចឹងបងប្អូនអាចចុចលើ link ពណ៌ QQ នេះមកបន្តបន្តិចក៏វានឹងបង្ហាញបងប្អូនឬក៏នាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះតែម្ដងបាទអញ្ចឹងជំហានបន្ទាប់គឺបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការដំឡើង app នេះជាមុនសិនអញ្ចឹងបងប្អូនគ្រាន់តែធ្វើការ download app នេះមកបងប្អូនចុចកន្លែងនេះគេដាក់ថា download app បន្តបន្តិចគឺគេនឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងជំហានបន្ទាប់បងប្អូនអាចធ្វើការคลิกទៅលើពាក្យថា get it on Google Play បាទអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកបាទអញ្ចឹងចំពោះ app មួយហ្នឹងគឺយើងអាចដំឡើងបាននៅក្នុងទាំងពីរទូរស័ព្ទដៃទាំងពពួក Android និងពពួក iOS បាទមានន័យថាពពួក Samsung ក៏បានពួក iPhone ក៏បានដែរបាទអញ្ចឹងបើបងប្អូនអរគ្នាប្រើទូរស័ព្ទពពួក iPhone គឺវានឹង load កន្លែងនេះដាក់ថា App Store ប៉ុន្តែដោយសារខ្ញុំប្រើប្រាស់ពពួក Samsung អញ្ចឹងវា load ថា Google Play អញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថា Get it on Google Play មកបន្តទៅគឺវានឹងនាំបងប្អូនចូលមកដល់ក្នុង Play Store តែម្ដងបាទជំហានបន្ទាប់បងប្អូនគ្រាន់តែចុចលើពាក្យថា install នេះមកបាទ install នេះមកគឺវានឹងធ្វើការដំឡើងនៅពេលវាដំឡើងពេញគឺវានឹង load ពាក្យថា open បាទអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថា open មកឬក៏បើកបើសិនបើទូរស័ព្ទដៃបងប្អូនដំណើរការដល់អក្សរខ្មែរណា
កន្លែងនេះគឺវាដាក់ថាបើចង់បងប្អូនចុចលើពាក្យថាបើក៏បាន open ក៏បានដែរគឺដូចគ្នាទេបន្ទាប់ទៀតគឺវានឹងនាំបងប្អូនចូលមកដល់ក្នុង cryptocurrency mining តែម្ដងបាទអញ្ចឹងកន្លែងហ្នឹងគឺជាជំហានដំបូងនៃការ mining ជាមួយនឹង Coin នេះហើយបាទអញ្ចឹងគឺគេតម្រូវយើងធ្វើការចុះឈ្មោះជាមុនសិនបាទអញ្ចឹងចំពោះការចុះឈ្មោះគឺបងប្អូនអាចចុះឈ្មោះបានពីររបៀបទី1បងប្អូនអាចចុះឈ្មោះតាមរយៈ Facebook ហើយរបៀបទី2យើងអាចចុះឈ្មោះតាមរយៈលេខទូរស័ព្ទដៃបាទអញ្ចឹងបងប្អូនចង់ចុះឈ្មោះតាមរយៈ Facebook បងប្អូនគ្រាន់តែចុចលើពាក្យថា continue with Facebook មកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងបើបងប្អូនចង់ចុះជាមួយ Facebook បន្តទៀតបងប្អូនគ្រាន់តែចុចពាក្យថា continue ជាមួយនឹង account Facebook របស់យើងមកប៉ុន្តែខ្ញុំសូមមិនណែនាំបងប្អូនទាំងនេះចុះឈ្មោះជាមួយ Facebook ទេព្រោះថាកាក់ដែលវាសំខាន់អញ្ចឹងគឺយើងគួរតែចុះឈ្មោះជាមួយលេខទូរស័ព្ទដៃល្អជាងបាទអញ្ចឹងបងប្អូនអាចចុះឈ្មោះជាមួយលេខទូរស័ព្ទដៃរបស់យើងមកបងប្អូនអាចចុចលើពាក្យថា continue with phone number មកបន្តមកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទអញ្ចឹងមកដល់កន្លែងនេះគឺបងប្អូនត្រូវធ្វើការជ្រើសរើសលេខទូរស័ព្ទដៃមិនជ្រើសរើសប្រទេសរបស់យើងជាមុនសិនបាទអញ្ចឹងបងប្អូនកន្លែងនេះគឺជាប្រទេសអាមេរិកទេអញ្ចឹងលេខទូរស័ព្ទដៃរបស់យើងគឺផ្ដើមដោយបូក855អញ្ចឹងបងប្អូនចុចលេខនេះចុចលេខសញ្ញាព្រួយលេខនេះមួយណាបងប្អូនឃើញនេះចុចលេខហ្នឹងមកគឺវានឹង load ចេះហើយអញ្ចឹងបងប្អូន scroll ឡើងលើកន្លែងនេះយើងអាច scroll ចុះឡើងបានបងប្អូន scroll ទៅរកប្រទេសកម្ពុជារបស់យើងបាទបងប្អូន scroll ឡើងលើមកគឺបងប្អូននឹងឃើញហើយគេថា Cambodia លេខកូដរបស់យើងគឺបូក855អញ្ចឹងបងប្អូន click លើប្រទេសកម្ពុជារបស់យើងមកបន្តមកទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះអញ្ចឹងមកដល់កន្លែងនេះគឺបងប្អូនទាំងនេះគ្រាន់តែធ្វើការបំពេញលេខទូរស័ព្ទរបស់យើងមកបាទអញ្ចឹងកន្លែងនេះបងប្អូនបំពេញលេខទូរស័ព្ទរបស់យើងមកយើងប្រើប្រាស់ប្រព័ន្ធនេះយើងដាក់លេខហ្នឹងមកយើងមិនចាំបាច់វាលេខ0ពីមុខទេឧទាហរណ៍ថាលេខទូរស័ព្ទបងប្អូនទាំងគ្នាប្រើប្រព័ន្ធ096អញ្ចឹងបងប្អូនគ្រាន់តែវាយ096មកយើងមិនបាច់វាយលេខ0ពីមុខទេបន្តទៅគឺលេខទូរស័ព្ទរបស់យើងតែម្ដងឬក៏បងប្អូនចង់ដាក់0ក៏ដាក់ទៅវាអត់ជាបញ្ហាសំខាន់ទេឡើយហ្នឹងបងប្អូនអាចបំពេញលេខទូរស័ព្ទរបស់យើងមកបន្ទាប់មកទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះដល់ពេលយើងបំពេញហើយណាចឹងបងប្អូននៅពេលយើងបំពេញហើយបងប្អូនគ្រាន់តែចុចលើពាក្យថា go នេះមកបងចុចពាក្យថា go មកគឺវានឹងនាំយើងចូលមកដល់ក្នុងwallet Coin នេះតែម្ដងបាទចឹងបងប្អូនឃើញកន្លែងនេះអញ្ចឹងជំហានបន្ទាប់គេឲ្យយើងធ្វើការបំពេញ password របស់យើងជាមុនសិនហើយ password ហ្នឹងគឺយើងនឹងគេតម្រូវយើងធ្វើការដាក់ចំនួន8ខ្ទង់បាទចឹងកន្លែងនេះគឺគេតម្រូវយើងធ្វើការដាក់ password ចំនួន8ខ្ទង់ណាអញ្ចឹងបងប្អូនអាចដាក់មកបងប្អូនអាចដាក់អក្សរក៏បានដាក់លេខក៏បានតែសំខាន់ណាវាលាយចូលគ្នាអញ្ចឹងចំពោះ password ទូទៅគេប្រើជាមួយនឹងអក្សរមុនបាទអក្សរមុនមកបន្តទៀតយើងដាក់ជាមួយលេខតាមក្រោយឥឡូវខ្ញុំសូមឧទាហរណ៍បង្ហាញជូនបងប្អូនមួយចុះបាទចំពោះការដាក់ password នេះបាទអញ្ចឹងជាទូទៅចំពោះ password គឺ password ដែលខ្លាំងណាគឺត្រូវតែជា password ដែលមានផ្ដើមដោយអក្សរលេខនិងសញ្ញាឧទាហរណ៍ថាបងប្អូនចេះដាក់ទៅឈ្មោះបងប្អូនឈ្មោះអីឧទាហរណ៍ថាបងប្អូនឈ្មោះសម្បូរអញ្ចឹងឧទាហរណ៍អញ្ចឹងទៅសម្បូរបន្តមកទៀតគឺបងប្អូនដាក់លេខមកលេខអីក៏បានដែរ1 2 3 4ទៅហើយបន្តទៀតគឺផ្ដើមខាងក្រោយហ្នឹងគឺបងប្អូនអាចដាក់ជាសញ្ញាទៅសញ្ញាគឺយើងកំណត់សម្គាល់លើសញ្ញាទាំងអស់គ្នាដូចជាផ្កាយទង់ជ្រូកដុល្លារអញ្ចឹងទៅភាគរយអញ្ចឹងទៅបាទនេះគឺជា password ដែលយើងសម្គាល់ទៅលើ password ដែលខ្លាំងបាទចំពោះគណនីក៏ដោយបងប្អូនគួរតែបង្កើត password គឺទម្រង់បែបនេះគឺផ្ដើមដោយអក្សរលេខនិងសញ្ញាបែបនេះបាទនឹងគឺមានន័យថា password បងប្អូនគឺ strong គឺខ្លាំងតែម្ដងអញ្ចឹងវាពិបាកក្នុងការ hack ចូលណាបាទចំបងប្អូនហើយចំពោះ password បែបនេះគឺបងប្អូនទាំងអស់គ្នាគួរតែយកប៊ិចមកកត់ដើម្បីយើងការចងចាំព្រោះថា password ដែលចង់និយាយថាជា password ដែលញ៉ៃអញ្ចឹងគឺ password ដែលខ្លាំងពិតប្រាកដមែនប៉ុន្តែគឺត្រូវតែយើងចងចាំផងដែរសម្រាប់យើង log in អត់ចូលយើងភ្លេចហើយគឺយើងអាច log in ចូល password ទាំងអស់នេះបានទេឥឡូវចូលសាច់រឿងរបស់យើងវិញអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាបង្កើត password រួចរាល់ហើយ password ខាងលើនេះបងប្អូនត្រូវបង្កើតម្ដងហើយបងប្អូនត្រូវតែកន្លែងពាក្យថា verify your password នេះគឺបងប្អូនត្រូវតែដាក់ password ឲ្យដូចជាមួយ password ខាងលើអញ្ចឹងបើយើងដាក់ខាងលើយ៉ាងរបៀបណាខាងក្រោមក៏យើងដាក់ចឹងដែរដាក់ដូចគ្នាបន្ទាប់ទៀតបងប្អូនចុចលើពាក្យថា submit នេះមកគឺបងប្អូននឹងឃើញទម្រង់បែបនេះគឺគេនឹងឲ្យយើងធ្វើការបំពេញជាឈ្មោះរបស់យើងបាទចឹងកន្លែងហ្នឹងយើងអាចដាក់ឈ្មោះពិតរបស់យើងមកជាការល្អព្រោះថាវាជាលុយ Coin បាទចឹងពាក់ព័ន្ធជាមួយកាបូបលុយយើងគួរតែប្រើប្រាស់ឈ្មោះពិតរបស់យើងបាទចឹងកន្លែងបងប្អូនដាក់ឈ្មោះបងប្អូនមកខាងលើជានាមតកូលខាងក្រោមគឺជាឈ្មោះរបស់យើងហើយខាងក្រោមនេះគឺជាឈ្មោះ username របស់យើងចឹងបងប្អូនចង់ដាក់ឈ្មោះអីក៏បានដែរចឹងកន្លែងនេះគឺខ្ញុំដាក់មកចេះដាក់តាមឈ្មោះ YouTube របស់ខ្ញុំគឺ DARA Make Money ខ្ញុំថែមលេខមួយទៀតគឺ168ហើយខាងលើខ្ញុំដាក់ឈ្មោះពិតប្រាកដរបស់ខ្ញុំចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបង្កើតឈ្មោះពិតប្រាកដនិងឈ្មោះដើម្បីប្រើប្រាស់នៅក្នុងគណនីរបស់យើងរួចរាល់អស់ហើយបងប្អូនអាចចុចលើពាក្យថា submit ខាងក្រោមនេះបាទបងប្អូនចុចពាក្យថា submit មកឥឡូវយើងមកដល់ចំណុចចុងក្រោយគឺជាចំណុចសំខាន់មួយចំណុចនេះគឺចំណុចសំខាន់មែនទែន
កន្លែងហ្នឹងគឺចំណុចមួយដែលបងប្អូនទាំងនេះធ្វើការបំពេញជាលេខកូដរបស់អ្នកណែនាំបាទចឹងកន្លែងហ្នឹងបើបងប្អូនអត់មានលេខកូដអ្នកណែនាំទេបងប្អូនអាចបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយផងបាទលេខកូដខ្ញុំនឹងដាក់នឹងកន្លែងហ្នឹងតែម្ដងបាទអញ្ចឹងបងប្អូនជួយបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយផងបាទលេខកូដនេះគឺខ្ញុំដាក់នៅខាងស្ដាំដៃវីដេអូផងហើយខ្ញុំនឹងដាក់ចំណុចនេះផងឲ្យបងប្អូនមើលបាទអញ្ចឹងដើម្បី account របស់បងប្អូនទាំងនេះ full គឺបងប្អូនត្រូវតែបំពេញជាលេខកូដអ្នកណែនាំដែលគេបានបង្កើតមុនបងប្អូនរួចហើយមានន័យថាជាលេខកូដដែលគេ full account រួចហើយណាអញ្ចឹងបងប្អូនបំពេញលេខកូដអ្នកណែនាំមកគឺបងប្អូនទទួលបានមួយកាក់ផាយខ្វាញ់គឺ free តែម្ដងបាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងនេះធ្វើការបំពេញលេខកូដអ្នកណែនាំរួចហើយបាទអញ្ចឹងជាលេខកូដរបស់ខ្ញុំក៏បានលេខកូដអ្នកណាក៏បានដែរប៉ុន្តែបើសិនបងប្អូនអត់ទាន់មានលេខកូដអ្នកណែនាំទេបងប្អូនជួយបំពេញលេខកូដរបស់ខ្ញុំផងបន្ទាប់ទៀតបងប្អូនជួយពីថា submit បាទជួយថា submit គឺវានឹងនាំបងប្អូនឬក៏ទាញបងប្អូនចូលទៅក្នុងគណនីផាយខ្វាញ់នេះតែម្ដងបាទអញ្ចឹងជំហានបន្ទាប់គឺបងប្អូនក៏ជួយពីថា get start នេះមកនេះជាការណែនាំខ្លះពាក់ព័ន្ធជាមួយ app របស់គេបន្តទៀតបងប្អូនឃើញកន្លែងនេះគឺជាការ mining បាទអញ្ចឹងកន្លែងនេះគឺរៀងរាល់24ម៉ោងគឺគេឲ្យយើងចូលមកចុចកន្លែងហ្នឹងម្ដងដើម្បីយើងអាច mining ជាមួយនឹងកាបូបលុយនេះបានបាទអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកបាទបន្តមកទៀតគឺបងប្អូនឃើញកន្លែងនេះគេដាក់ថា start tour ហើយគេបញ្ជាក់បងប្អូនហើយគឺរៀងរាល់24ម៉ោងគឺយើងនឹងទទួលបានការ mining ម្ដងបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចចុចតាមគេមកចុច next ទៀតមកបាទចុច next ទៀតមកបន្តទៀតបងប្អូនចុច next មកកន្លែងនេះគេចង់និយាយថាយើងអាចឆាតបាទយើងឆាតបានជាមួយដូចជា100ប្រទេសជាងពាក់ព័ន្ធជាមួយលុយផាយខ្វាញ់ហ្នឹងណាយើងអាចឆាតជាមួយអ្នកដែលគាត់មានលុយផាយខ្វាញ់ដូចគ្នាយើងឆាតទៅបាទចង់ទិញលក់ទិញអីយើងឆាតកន្លែងហ្នឹងមកបន្តទៀតយើងចុចពាក្យថា next ទៀតមកគឺបងប្អូនឃើញកន្លែងនេះចុចពាក្យថា next ទៀតមកហើយកន្លែងនេះគឺគេបញ្ជាក់បងប្អូនដែរពាក់ព័ន្ធជាមួយនឹងការ mining ហ្នឹងបងប្អូនចុចទៀតមកអត់ពិបាកទេបន្តទៀតបងប្អូនចុចពាក្យថា view role គឺវានាំបងប្អូនចូលមកដល់កន្លែងនេះគឺជា role មានន័យថាលក្ខខណ្ឌផ្សេងពាក់ព័ន្ធជាមួយនឹងការ mining លុយផាយខ្វាញ់នេះហើយបាទអញ្ចឹងកន្លែងនេះគឺអត់ពិបាកទេចឹងបងប្អូនអាចចុចសញ្ញាព្រួយបែកថយក្រោយវិញមកគឺវានាំបងប្អូនចូលមកដល់កន្លែងហ្នឹងបាទអញ្ចឹងខ្ញុំសូមបន្ថែមបន្តិចពាក់ព័ន្ធជាមួយនឹងកាក់ផាយខ្វាញ់នេះណាពាក់ព័ន្ធជាមួយនឹងការឆាតអញ្ចឹងបើយើងរកលុយផាយខ្វាញ់ច្រើនហើយបើសិនបើគេចាប់អារម្មណ៍ក្នុងការទិញលុយផាយខ្វាញ់ទុកណាអញ្ចឹងគេនឹងឆាតមកយើងអញ្ចឹងបងប្អូនអាចពាក់ព័ន្ធជាមួយតម្លៃគឺយើងអាចលក់ជាលុយដុល្លារទៅហើយកាបូបលុយផ្សេងដែលយើងអាចប្រើបានមានដូចជា PayPal មានដូចជា Payu ហ្នឹងឬក៏ Visa Card ហ្នឹងបងប្អូនអាចទិញដូរតាមហ្នឹងទៅប៉ុន្តែលុយផាយខ្វាញ់ឥឡូវខ្ញុំសូមបញ្ជាក់បងប្អូនថាគឺវាអត់ទាន់មានតម្លៃលើទីផ្សារទេហើយវាក៏អត់ទាន់មានកាបូបលុយឲ្យយើងអាចដាក់លុយផាយខ្វាញ់បានផងដែរប៉ុន្តែបងប្អូនទាំងអស់គ្នាគួរតែ mining ឬក៏សន្សំលុយផាយខ្វាញ់នេះទៅព្រោះថាទោះជាវាអត់ទាន់មានតម្លៃលើទីផ្សារមែនប៉ុន្តែវាជាលុយមួយដែលយើងអាចរកបាន free បើសិនតែវាដាក់លក់លើទីផ្សារបាទគឺយើងនឹងអាចរកលុយបានជាមួយវាហើយតម្លៃវាថ្លៃថោកក៏យើងអត់ទាន់ដឹងទេហើយតាមដែលខ្ញុំដឹងគឺវានឹងដាក់លក់ឆាប់នេះហើយលើទីផ្សារគឺវាមានតម្លៃឆាប់នេះហើយលើទីផ្សារបាទអញ្ចឹងនេះគឺជាការ mining លុយផាយខ្វាញ់ហើយងាយមែនតើបងប្អូនអាច mining វាបានក្នុងរយៈពេល24ម៉ោងគឺយើងអាច mining វាបានប្រហែលជា4ទៅ5ផាយខ្វាញ់នេះដែរបាទអញ្ចឹងនេះគឺជាលក្ខខណ្ឌផ្សេងពាក់ព័ន្ធជាមួយនឹងផាយខ្វាញ់ហ្នឹងបាទអញ្ចឹងវាអត់មានស្មុគស្មាញទេចំពោះការដាក់លុយគឺងាយតែម្ដងអញ្ចឹងរៀងរាល់24ម៉ោងបងប្អូនក៏ចូលមកចុចកន្លែងនេះកន្លែងសញ្ញាដូចជារូបអគ្គិសនីឬហៅថារូបរន្ទះបាញ់ណាបងប្អូនចុចកន្លែងហ្នឹងមកគឺវានឹងឲ្យបងប្អូនអរគ្នាmining ហើយអញ្ចឹង24ម៉ោងបងប្អូនចូលបើកម្ដងមកអញ្ចឹងយើងអាចដាក់ម៉ោងរោដាក់អីទៅបើយើងភ្លេចបាទអញ្ចឹងបងប្អូនឃើញនៅពេលបងប្អូនចុះឈ្មោះតាមលេខណែនាំរបស់ខ្ញុំគឺបងប្អូនទទួលបានមួយផាយខ្វាញ់បាទអញ្ចឹងពាក់ព័ន្ធជាមួយវីដេអូនេះគឺរៀងចំណាយពេលយូរបន្តិចហើយក៏វាអត់មានច្រើនទេដែរអញ្ចឹងសម្រាប់បងប្អូនដែលមានចម្ងល់អ្វីផ្សេងក៏អាច comment ឬក៏អាចឆាតខ្ញុំផ្ទាល់តែម្ដងពាក់ព័ន្ធជាមួយនឹងកាក់ផាយខ្វាញ់នេះបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់សម្រាប់បងប្អូនទាំងអស់គ្នាចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាជួយចុច like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា